លោកលោកស្រីពូអ្នកប្រដាល់គុណខ្មែរអង្សូខ្លាំងពិតមិនមែនផលរបស់ល្អគេពុកម៉ែអូមើលបានទេសូមមៀងមេបង្ហាញរិទ្ធខ្នាយខ្លំហើយវាខ្លាំងអាចតតាំងគ្រប់ទីងងឹតបើចង់ឲ្យសះស្ិតសូមមើលមិនក្តាប់ជាប់ដៃប្រកួតចំនួន68ដងឈ្នះ50ដងចាញ់16ដងនិងស្មើ1ដងក្នុងនោះធ្លាប់ផ្ដួលដៃគូឲ្យសន្លប់ចំនួន17ដងមកពីសមាគមកីឡាប្រដាល់ក្រសួងកសិកម្មគ្រូបង្ហាត់លោកអេភូថងលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់មកពីខេត្តព្រៃវែងធឿនធីរ៉ាអូខីវធ្លាប់ប្រកួតចំនួន112ដងឈ្នះ82ដងចាញ់25ដងនិងស្មើ5ដងក្នុងនោះធ្លាប់ផ្ដួលដៃគូឲ្យសន្លប់ចំនួន20ដងមកពីក្លឹបប្រដាល់ប្រាន26គ្រូបង្ហាត់លោកម៉ាត់ថានាមប៉ប៉ធប្រាន26លោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់មកពីប្រទេសថៃសានឆៃប្រាន26អ្នកខែព្រៃវែងមកនិយាយទៅគឺគាត់កំសត់ដែរតាមថ្ងៃនេះគឺមុខរបរជឿតារាបាទបណ្ដាលនឹងហើយដែលអាចចិញ្ចឹមជីវភាពគ្រួសារគ្រប់គ្រួសារបានច្រើនដែរបាទឪពុកសប្ថ្ងៃគាត់នៅថៃនៅឡើយទេមិនដឹងថាឥឡូវនេះគាត់ឈប់នៅថៃឬក៏មកព្រៃវែងទេតែជឿតារាបាទគាត់ឡើងចត់បីទឹកទេគូមិត្តភាពអន្តរជាតិគូចុងក្រោយបង្គោលក្រហមពូថៅគ្មានមេត្តាធឿនធីរ៉ាប៉ះជាមួយនឹងអ្នកបដាលមកពីស្រុកថៃបាទក្លឹប56បាទតែថៃអត់ក្លាកថៃនិយាយតូក្លឹបដូរឈ្មោះច្រើនដែរតែក្លាក្លឹបលក់ចេញទៅបាទតិចតូដូចតែគ្នាទេដូចបាតតចឹងតែមើលយុទ្ធគុណអ្នកទាំងពីរប៉ះគ្នាវិញបាទញុលឆ្វេងមួយជឿនធីរ៉ាជឿនធីរ៉ាជិះមួយឆ្វេងមួយមួយបាទជឿនធីរ៉ាជាអ្នកដើរចូលទេបាទទឹកទីមួយសើបគ្នាពីទឹកបាទបីទឹកក៏មិនមែនអត់យូរទេទឹកទីមួយសើបគ្នាល្មមកល្មមទឹកពីរទឹកបីដាក់បាច់បាច់ទាំងឡាយបាទហៅឆ្វេងបដូរជាមួយនឹងគាត់ឆ្វេងកាប់ផ្ដាច់រកទៅត្រូវទាំងពីរមិនអីទេយ៉ាកាត់មួយដោយសានឆៃទើបតារារិទ្ធមិត្តរៀងស្ដើងជាងតែវែងជាងសានឆៃរៀងក្រាស់ជាងតែខ្លីជាងតាមកែមកប៉ាមួយឡុងសុភីវិញរាប់ភ្លេចទេបាទនឹងតារាក៏ជាម្ចាស់សមេដៃមាសផ្នែកជាតិផងដែរបាទឆ្នាំនេះបាទជាយឹមញុលញុលអាវុធរបស់ទឿនតារាគឺខានសលៀងយូរហើយគាត់កាន់ក្រោមសងវិញកាត់បាត់ឆានឆៃជាយឹមស្កាត់ទៅកកទឿនធីរ៉ាទេគាត់ឆ្វេងជួយតាមឆានឆៃតែឃុំទឿនធីរ៉ាតាំងអឺបាត់ណែនអឺយកតឆ្វេងមួយយល់តតឆ្វេងមួយសិនសានឆៃឬបើតាមឡាយផេនេះគឺប្រកួតឬអត់ខ្វល់ពីជ័យជំនះនេះបាទប្រកួតអត់ទៅខ្វល់ទេបាទស្អីវាផ្សេងក្រកម្មឡាយផេទេទៅបាទចាប់ទឹកទី1 3ទឹកទេឥឡូវចូលដល់ទឹកទី2ហើយ
ដាក់ដល់ពេលសានឆៃក៏អត់ចូលអញ្ចឹងទឿនតារាគាត់ពិបាកដែរបាក់បាក់វាយណាព្រោះថាតារាមិនចូលហើយយើងចូលចូលទៅដល់ចូលឲ្យគេចូលគេវាយយើបាទវាយទៅវាយមកអីបាទរហស្សនាមគាត់ដាក់ថាមិនខ្វល់ពីលទ្ធផលបាទព្រោះកាលជួបខ្ញុំលើកនោះក៏គាត់មិនចូលដែរគាត់ថយអញ្ចឹងរហូតហើយលើកដៃគាត់ឈ្នះអញ្ចឹងអាចចិត្តដែរអាចគេថយໄວមិនថយអរត់ណាបាទតែមើលបើសៃវៀនទីមួយមួយតែងតែមានការដាក់បន្ទុកខុសគ្នាតិចតួចបាទគេថាការសម្លឹងមើលតាតិចໄວបាទប៉ះតឡោកនេះហើយបាទប្រដាប់ការពារប្រដាប់បាទបាទទៅហីស្គៀមបន្តិចអីលោកអញ្ញាកន្លែងជួយសម្រួលបន្តទៀតបាទទិន្នារាអាជាស្រ័យលបងបងឯងថយទៅអីតែមិនមកថយអូននឹងកាប់បងឥឡូវហ្នឹងតោះតាមួយទិន្នារាអូទិន្នារាចកុងសានឆៃចកុងវិញចកុងទិន្នារាចកុងសានឆៃប៉ែងមិនទួលចាប់វាទេចកុងវិញណែណែបាទសានឆៃសុខឆៃមើលទៅសំណុំតបួយបាទយោឆ្វេងមួយទៀតណាបាទធាក់ថយធាក់ទុបអាតតឆ្វេងស្កាត់មិនចាំទៅវាយស្កាត់ទេតែតាមគាត់ស្ដាំដល់យឺនទៀតណាបាទវែងដែរអូចាប់បានគាត់ស្ដាមមួយសានឆៃចូលអោបបាទគាត់អោបស្អត់យកតែម្ដងសានឆៃហាសនាមទិន្នារាជើងស្បែងកាយពន្ធៅបាទតែអត់ឃើញថាចេញអីដល់ជើងគាត់ចេញជើងស្បែងហើយគាត់ចេញកាយពន្ធៅមកទៀតអូយត្រូវសានឆៃធាក់ឲ្យអស់ចំហយបាទបាក់ចាប់ទឹកពីរឡើយហើយចូលចាប់ជើងបានអោតផុតថានោះគៀមវិញបាទគៀមម្នាក់មួយតោះវិញមួយទៀតចាប់ទឹកពីរខៃគាត់ព្រមដោយជាមួយសោះទៅខយ៉ាងត្រង់វិញជើងឯងស្រាជំនុំពិសេសទឹកទី3ជើងដាច់ព្រមបាទទឹកទី3ជាចូលដល់ទឹកដាច់ព្រាត់ហើយបាទពេលគេខោរៀងខ្លួនចានឆៃថយទៀតយន្តរ៉ាដេញយកតែមែនតើហើយចាប់អោបាទអោបទុនរ៉ាចាប់ទៀមបោបុកទឿនទេរ៉ាអត់ចេញបាច់អីសោះបាទអូយបាទយន្តរ៉ាដេញតាមដេញតាមព្រមតកាប់រកកន្លែងកាប់អត់ទាន់ឃើញបាត់បាទកាប់មួយគេផុតហើយហើយគាត់គាត់ទិន្នារាដេញកាប់មួយទៀតវាយកបាយចង្គង់តែចាញ់ជីញមិត្តចង្គង់ធឿនទេរ៉ាបាំងហើយបាត់អើយគាត់បុកចង្គង់មួយទៀតបាទលោកអញ្ញាកណ្ដាលលេងបបាយបបាយគាត់ក៏បានអោបទៀតឈប់បបាយបាយចង្គង់បាត់កែយកទៅបាទចង្គង់តែឆៃចង្គង់ធឿនទេរ៉ាចង្គង់តែឆៃបាទដើរចូលទៀតទិន្នារាដើរចូលលីបន្ថៅទៀតហើយបាទរងចង្គង់សានឆៃអត់ជាប់អត់ជាប់ទិន្នារាបាត់ហើយបាត់ខាងក្រោមពុកចង្គង់បានមួយហើយអត់ចង្គង់វាយចង្គង់ស្រាលស្រាលវាយចង្គង់សានឆៃថយទៀតទិន្នារាដេញតាមទៀតគាត់វែងចាប់យកបានតាមដៃកែងមុខរបស់ទិន្នារាខុសគាត់ជាប់បាទបន្តការប្រកួតទៀតតែកាត់មួយទៅរ៉ាដេញតាមពេលណាអ្នកដេញតាមបបាក់វិញបាទចូលអោបទៀតទិន្នារាអត់អោបជាមួយទេអាមេវាយកែងវាយកែងធោគ្នាអ
Đó. Cái bóng vinh. Nè, sàn chạy thôi. Đơn tiền đạt. Đơn tiền đạt tiêm tập bót cây này. Nè, thôi vừa dần. Đó, chắp. Co bắt, bật hơi. Bật hơi. Chạy tê, bật lá qua mặt chứ không. Đó, đơn tiền đạt đánh tám tiết. Toàn cho mình hót, toàn tám chặt chân bắn mặt này xăm. Chứ không sàn cháy, chứ không tiền ra. Hãy vinh đi trong cái đó rồi, Tiên Ra đánh tiết. Đánh tiết mà. Đó, sang khanh nhôi môi môi. Tót phải khó môi dần. Và ta bất nhạc đánh tăm kìa, được cay bắt một to đi. Sang khanh còn trẻ bất à. Ây da, tốt. Ôi chùm hò bà đấy. Đó, mình lo ca bà con tiết. Chọp được đi mời. Và cả rút sợi cho bò môi. Rút sợi cho bò môi dần. បាទ លោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីឆ្លងកាត់ការប្រកួតចំនួន 3 ទឹកចៅក្រមទាំង 5 រូបបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយមិនឯកច្ឆ័ន 4-1 ដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហមធឿនធីរ៉ាបាទពេលវេលានៃការផ្សាយផ្ទាល់របស់កម្មវិធីកម្ពុជាអ្នកប្រដាល់